ៀបសួរបាទថ្ងៃនេះខ្ញុំនឹងបង្ហាញរបៀបឲ្យធ្វើនំបាញ់អិចបាទនំបាញ់អិចយើងត្រូវការគ្រឿងផ្សំដូចតទៅណាឥឡូវយើងចាប់ផ្ដើមសុតចេកបាទណាត្រូវការសុតចេកហើយបងប្អូននៅដែនដីអាមេរិកអាចទិញនៅផ្សារអាស៊ីបានបាទនៅកន្លែងកកណាហើយបងប្អូននៅស្រុកខ្មែរអាចទៅបេះមកពីក្រោយផ្ទះមកឬក៏ដើរទៅផ្សារបាទណាម្សៅតណើបខ្ញុំនៅដែនដីអាមេរិកខ្ញុំប្រើម៉ាកនេះបាទណាហើយត្រូវការ3កែវ wall បាទហើយកែវដែលថាខ្ញុំ wall ហ្នឹងណាខ្ញុំប្រើនេះកែវ wall បាទមិនមែនកែវទឹកទេសូមបញ្ជាក់ម្ដងទៀតណាបាទខ្ញុំត្រូវមាត់បងប្អូនខ្លះដែរបាទណាហើយនឹងស្លាបព្រា wall ក៏ដូចគ្នាដែរនេះស្លាបព្រា wall ណាបងប្អូននៅដែនដីខ្មែរអាចអញ្ជើញទៅទិញនៅផ្សារ Eon ក៏បានដែរឬក៏ផ្សារ Lucky ណាបាទហើយបើថាគ្មានទេស្មានទៅបានណាអឺដូចខ្ញុំជម្រាបមិញអញ្ចឹងអង្គរតាណៅ3កែវ wall ហើយនឹងសណ្ដែកបាយបកសំបកហើយនឹងពណ៌លឿងខ្ញុំប្រើកន្លះកែវ wall ខ្ទិះដូង2កែវ wall កន្លះស្លឹកខ្ទឹមយកតែពណ៌ QQ ទេខ្ញុំយកកន្លះកែវ wall ហាន់វាតូចតូចស្ករ6ស្លាបព្រាបាយអំបិល1ស្លាបព្រាកាហ្វេបាទហើយនឹងយើងត្រូវការទឹកត្រជាក់បាទណានំបាញ់អិចបាទនិយាយទៅវាដូចនំបាញ់ចំណឿអញ្ចឹងបាទក៏ប៉ុន្តែយើងយកមកចំហុយស្នូលប្រៃហើយនឹងខ្ទិះដូងប្រៃហើយនៅសណ្ដែកនេះយើងនឹងឆាធ្វើស្នូលបាទណាហើយចាំបន្តិចទៀតចាំខ្ញុំជម្រាបទៅឆាធ្វើស្នូលយ៉ាងណាបន្ទាប់មកខ្ញុំនឹងបង្ហាញឲ្យកាត់សុកចេកបាទកាត់អមូលណាបាទយើងយកសុកចេកមកយើងជូតឲ្យស្អាតទៅដាក់វាប្រហែលជា2 3 4ជាន់ហើយណាហើយនឹងយើងយកកូនចានមូលមកចានចង្កឹះហ្នឹងណាធ្វើយ៉ាងណាក៏ដោយសុកចេកនោះឲ្យធំជាងចានយើងដាក់ក្របពីលើហ្នឹងមកហើយយកកំបិតហ្នឹងណាយើងជៀតាមហ្នឹងមកបាទបន្តិចទៀតចាំខ្ញុំបង្ហាញបន្ទាប់មកយើងយកឆ្នាំងហើយយើងដាក់ទឹក1កែវ wall កន្លះបាទណាកែវ wall 1កែវកន្លះហើយនឹងយើងនឹងស្ងោរសណ្ដែកឲ្យទន់បាទឲ្យរីងហើយឲ្យទន់បន្ទាប់ពី8មិនិតក្រោយមកសណ្ដែកយើងនឹងកកទឹកហើយពេលកកទឹកហើយយើងដាក់ខ្ទិះដូងមួយកន្លះកែវ wall ហើយនឹងដាក់ស្ករចូលស្ករដាក់3ស្លាបព្រាបាយហើយនឹងកូរសពបន្ទាប់ពីយើងដាក់ខ្ទិះដូងហើយនឹងស្ករហើយភ្លើងយើងប្រើភ្លើងកណ្ដាលហើយយើងកូរវាកូរសណ្ដែកហ្នឹងឲ្យឡើងស្ងួតបាទចាំដល់សណ្ដែកហ្នឹងស្ងួតចាំខ្ញុំជម្រាបតទៀតបន្ទាប់ពីយើងដាក់ដូងហើយស្ករហើយយើងកូរវាក្នុងរយៈ1មិនិតហើយយើងដាក់ស្ករកន្លះស្លាបព្រាកាហ្វេហើយនឹងយើងដាក់ស្លឹកខ្ទឹមចូលបន្តិចបន្ទាប់ពីយើងដាក់ខ្ទិះដូងហើយនឹងស្ករហើយភ្លើងយើងប្រើភ្លើងកណ្ដាលហើយយើងកូរវាកូរសណ្ដែកហ្នឹងឲ្យឡើងស្ងួតបាទចាំដល់សណ្ដែកហ្នឹងស្ងួតចាំខ្ញុំជម្រាបតទៀតបន្ទាប់ពីយើងដាក់ដូងហើយស្ករហើយយើងកូរវាក្នុងរយៈ1មិនិតហើយយើងដាក់ស្ករកន្លះស្លាបព្រាកាហ្វេហើយនឹងយើងដាក់ស្លឹកខ្ទឹមចូលបន្តិច
ន្ទាប់យើងចាក់ដូងហើយស្ករចូលហើយយើងកូរវានៅក្នុងរយៈ3មីនិតបាទណាអមដែលថាយើងចាក់ដូងហើយស្ករនឹងយើងកូរនឹងបាទនេះហើយវាឡើងខាប់វាដាច់ទឹកណាហើយនឹងសួរថាពេលណាបងខ្ញុំដឹងថាសណ្ដែកនឹងហើយហើយពេលដែលសណ្ដែកនឹងវាដាច់ទឹកហើយយើងអាចយកវែកជោគមកមកដុំអញ្ចឹងហ្មងណានេះដូចខ្ញុំជោគនេះមានន័យទៅហើយហើយបាត់ភ្លើងទៅបាទហើយចាំខ្ញុំជម្រាបថាធ្វើយ៉ាងណាតទៅទៀតបន្ទាប់ពីសណ្ដែកយើងត្រជាក់ហើយយើងយកសណ្ដែកនេះយកមកលុញបាទណាលុញមកល្មមដែលថាយើងចង់បានណាបាទយកសណ្ដែកមកច្បាច់ឲ្យវាហាប់បន្តិចទៅហើយនឹងយើងលុញមិនប៉ុណ្្នឹងមកបាទហើយយើងលុញទៅល្អសណ្ដែកណាបាទហើយចាំខ្ញុំជម្រាបថាធ្វើយ៉ាងណាតទៅទៀតបាទបន្តមកខ្ញុំនឹងបង្ហាញរបៀបឲ្យលាយម្សៅប្រើទឹកត្រជាក់បាទយើងចាក់ម្ដងតិចម្ដងតិចដើម្បីលាយម្សៅពេលយើងចាក់ទឹកម្ដងបន្តិចម្ដងបន្តិចចូលទៅហើយយើងប្រើដៃយើងយកមកញីម្សៅបាទញីទល់ម្សៅនឹងឡើងទន់បាទណាទន់ប៉ុណ្ណេះយើងចាប់ម្សៅបន្តិចមកយើងលុញណាយើងលុញហើយយើងយកមេដៃច្បាច់ណានេះច្បាច់ចេះណាហើយបើស្នាជាម្សៅនឹងណាអត់ខាងខាងនេះអត់បែកមានន័យថាម្សៅនឹងល្មមមកយើងអាចខ្ចប់បានហើយហើយបើសិនជាខាងខាងនឹងយើងច្បាច់ទៅបែកមានម្សៅនឹងស្ងួតម្ល៉េះយើងត្រូវដាក់ទឹកថែមបន្តិចបាទណាខ្ញុំជម្រាបជូនមួយទៀតបាទណាច្បាច់ហើយយើងយកដៃបេះបន្តិចមកលុញហើយយើងច្បាច់មូលនេះច្បាច់មូលមូលយ៉ាអញ្ចឹងណាហើយបើសិនជាគែមអត់បែកមានតែម្សៅនឹងល្មមខ្ចប់បើថាជាបែកគេមានធាស្គួតណាស់ដាក់ទឹកថែមបន្តិចហើយយើងច្បាច់តទៅទៀតបាទណាហើយប្រសាហើយម្សៅខ្ញុំនេះហើយបន្តិចទៀតចាំខ្ញុំបង្ហាញរបៀបខ្ចប់ហើយយកទៅចំហុយបន្តមកបាទយើងយកសុកចេកមកហើយយើងយកប្រេងដូងយកមកលាបលើសុកចេកណាដើម្បីយើងចំហុយទៅកុំឲ្យវាជាប់ដល់ពេលយើងដកចេញមកណាបាទយើងយកប្រេងដូងក៏បានប្រេងឆាក៏បានបាទប៉ុន្តែខ្ញុំចូលចិត្តយកប្រេងដូងវាឈ្ងុយបាទលាបចឹងណាបាទហើយប្រេងដូងកំប៉ុងនេះយើងអាចទៅទិញបើបងប្អូននៅដែនដីអាមេរិកយើងអាចទៅទិញនៅផ្សារកៀងបានអាមេរិកផ្សារខ្មែរយើងក៏មានបាទបន្តមកយើងយកម្សៅបាទណាចាប់ម្សៅហើយចំនួនម្សៅដែលថាយើងយកមកវិចណាធ្វើយ៉ាងណាឲ្យធំជាងស្នូលបាទណាឲ្យធំជាងស្នូលបន្តិចបើចង់ដឹងថាម្សៅបបិនណាម្សៅបបិនស្នូលយក2ដងទៅបាទណាញ៉ាំយើងធំទៀតបាទយក2ដងហ្នឹងណាបាទហើយយើងយកម្សៅមកយើងច្បាច់ហើយយើងលុញហើយយើងយកមេដៃច្បាច់ឲ្យវាតប៉ែតចាប់ស្នូលដាក់កណ្ដាលមកហើយយើងវិចវាទៅបាទវិចយ៉ាងណាក៏ដោយកុំឲ្យឃើញស្នូលសណ្ដែកណាបាទជួយច្បាច់ទីទៅយើងយកមកលុញកុំឲ្យលុញខ្លាំងពេកថាណាកុំឲ្យជាប់មុខម្សៅហើយយើងសង្កត់វាទីទៅដាក់លើសឹកជែកមកតែប៉ុណ្្នឹងឯងបាទហើយមិនធ្វើជូនមួយទៀតហើយម្សៅតិចម្សៅច្រើនអានឹងតាមបងប្អូនចង់ប្រសើរណាដូចស្នូលក៏អញ្ចឹងដែរដូចគ្នាបើចង់ស្នូលតិចខ្នោស្នូលច្រើននំទូចនំធំយើងបត់បែនតាមនឹងទៅ
ធ្វើនំនេះវាប្រឡាក់ដៃបន្តិចក៏ប៉ុន្តែមិនអីទេហើយប្រសិនជាបងប្អូនពាក់ស្រោមដៃចាប់បដោយបាទណាលុញហើយសង្កត់ឲ្យតប៉ែកបន្តិចមកដាក់លើសិតចេកទៅបាទណាអញ្ចឹងឯណាធ្វើតលឲ្យហើយអស់ទៅបាទណាហើយពេលហើយយើងយកទៅចំហុយបាទចាំបន្តិចទៀតចាំខ្ញុំនឹងជម្រាបបន្ទាប់មកយើងយកឡង់សិនយកមកដាំទឹកឲ្យពុះពេលទឹកពុះហើយយើងយកមកចំហុយចំហុយនៅក្នុងរយៈ6ទៅ7មិនិតឬក៏ចំហុយតលឆ្អិនមិនិតក្រោយមកនំបាញ់អេកចំហុយឆ្អិនហើយបាទទុកឲ្យត្រជាក់ទៅហើយចាំយើងញ៉ាំបាទណាចាំខ្ញុំបង្ហាញតែធ្វើយ៉ាងណាតទៅទៀតបាទបន្ទាប់មកយើងនឹងធ្វើទឹកខ្ទិះបាទណាហើយយើងយកឆ្នាំងខ្ទះឬក៏ឆ្នាំងមកចាក់ខ្ទិះដូង2កែវវ៉ល់ចូលទៅដាក់ស្ករ3ស្លាបព្រាចូលទៅហើយនឹងអំបិលកន្លះស្លាបព្រាកាហ្វេបាទហើយនឹងដាំឲ្យពុះបិទភ្លើងពេលខ្ទិះដូងពុះហើយយើងចាក់ស្លឹកខ្ទឹមចូលទៅកូរហើយនឹងបិទភ្លើងបាទនំបាញ់អិចហើយហើយបាទណាហើយនឹងនំបាញ់អិចនេះបងឬក៏ប្អូនណាម្នាក់គាត់បានសំណពោបាទណាឲ្យខ្ញុំធ្វើនំបាញ់អិចបាទជូនគាត់ណាណាឥឡូវខ្ញុំបានធ្វើហើយប្អូនស្រីប្អូនប្រុសបងស្រីបងប្រុសណាអ៊ំស្រីអ៊ំប្រុសនេះនំបាញ់អិចបាទឈ្ងុយបាទណាឥឡូវហើយនំបាញ់អិចនេះខ្ញុំបានរៀប2ចានហើយណាបងប្អូនខ្លះក៏គាត់ចូលចិត្តចលក់បងប្អូនខ្លះទៀតក៏ចូលចិត្តស្រោចពីលើណាអញ្ចឹងមិនថាវាគ្មានខុសគ្មានត្រូវទេបាទញ៉ាំយ៉ាងណាក៏បានដែរចូលមកដូចគ្នាបាទណាហើយមួយទៀតនំបាញ់អិចបងប្អូនខ្មែរយើងខ្លះធ្វើខុសៗគ្នាបាទអ្នកខ្លះទៀតក៏ដាក់សាច់ជ្រូក3ជាន់លាយបន្តិចនៅក្នុងស្នូលណាក៏មិនតែខ្ញុំមិនចូលចិត្តដាក់សាច់ជ្រូកទេវាតលន់បាទណាហើយដូចឃើញអញ្ចឹងបាទណាឆ្ងាញ់ណាស់សូមសាកធ្វើមើលទៅណាបាទមុននឹងខ្ញុំបន្តពាក្យសម្ដីទៅទៀតខ្ញុំសូមអរគុណច្រើនដែលបានជួយគាំទ្របាទណាហើយនឹងសូមកុំភ្លេច subscribe បាទមក YouTube channel របស់ខ្ញុំផងដើម្បីមើលបង្អែមផ្លែផ្លែឬក៏មកហូបផ្លែផ្លែតទៅមុខទៀតបាទសូមអរគុណដែលបានពេលខ្ញុំព្រួតជូនហើយបាទចំពោះខ្ញុំចូលចិត្តស្រូបទឹកខ្ទិះបាទណាប្រៃផ្អែមជាពិសេសយើងដាក់សាច់ខ្ទឹមចូលលើនេះឈ្ងុយល្អណាស់បាទណាហើយមូលហេតុមួយទៀតដែលថាគេហៅបាញ់អិចបាញ់អិចណាបាញ់ហ្នឹងបាញ់ចំណឿកបាទណាគេមិនយកទៅស្ងោរទេគេយកមកចំហុយបាទហើយអិចអិចហ្នឹងខ្ទិះដូងហ្នឹងឯងបាទណាហើយបើស្អាតជាខ្ទិះដូងហ្នឹងมันខាប់ទេបងប្អូនអាចដាក់ម្សៅឆាបន្តិចទៅឲ្យខាប់ក៏ទៅបានដែរណាប៉ុន្តែខ្ញុំប្រើខ្ទិះកំប៉ុងបាទនិយាយច្រើនណាភ្លក់សិនប្រៃផ្អែមឆ្ងាញ់មែនតើជាពិសេសឆ្ងាញ់ខ្ទិះ